ើគុំមកកាន់កម្មវិធី Mr. Chef ខ្មែរតាមមិនហ្នឹងហើយគាត់នឹងសក់អើងហីហ្នឹងព្រោះថាអ្នកខ្លះអន់មុខបានសក់យងចាំសក់យងវាអ្នកខ្លះអន់កពស់ក៏បានសក់យងដែរបានយងតែឥឡូវយើងមានតែយងអ្នកដូចបងអ្នកបើបងមុខមាត់ឲ្យទៅស្អាតក៏បានរៀងយងដែរឃើញចាមួយយ៉ាងមួយអ្នកអើចូលច្រឡំខាងនេះច្រឡំខាងអូចាប់បូលូបងជីចាប់ណែអត់ទេបងជីគ្មាននរណាស្អាតលើសបងជីមានបងជីមានសិតទម្លាក់ចោលណាម៉េមកបញ្ចូលគេចេះបងបានជួបបងណៃហ៎ពីកោគឺខំថាបានភ្លក់មហូបឆ្ងាញ់អូខ្លួនដឹងស្អាតពីវគ្គមុនបងមិនដឹងតាំងពីអនាម័យតាំងពីរសជាតិគឺមកអែមឥឡូវទៅយានធ្វើមហូបបន្ថែមឯងដឹងតែមានវគ្គ2ម៉ាច់ឥឡូវមកទៀតអូខេតែឥឡូវមានអ្នកខ្លាំងទៀតទៀតទុកឲ្យអួតប្រពន្ធនឹងសិនខ្ញុំមានជើងខ្លាំង2អ្នកទៀតសម្រាប់មកបាទមានអ្នកខ្លាំងជាងខ្ញុំទៀតជាមនឹងទៅទៀតចុងចាកុំតន់អាអួតកុំតន់អាអួតថាខ្ញុំខ្លាំងឯងមានអ្នកខ្លាំងពីលើខ្ញុំមានមួយមិនដាច់អើខ្លាមួយមិនដាច់មានភ្នំពីរសុំចុះចាស់សុំចុះភ្នំពីរមិនដាច់មានខ្លាមួយហ៎ឥឡូវនេះសូមរៀបចំបាយខារីរបស់យើងទាំងពីររូបសឹងជិញមកកាន់វេទិកាចាជំរាបសួរបាទបាទបាទសួរចេចេមើលណែសម្រាប់គេប្របិននឹងមិនបែរថាមិនចេះធ្វើម្ហូបទេចាអ្នកខ្លះហ่าបងបានតែសម្រាប់ហើយណែប៉ុន្តែនិយាយថាធ្វើម្ហូបចាញ់យ៉ាងដាច់ចាញ់ដាច់ខ្មែរសូមស្វាគមន៍បងប្អូនទាំងអស់គ្នាចា៎សួស្ដីបងប្អូនអើយអ្នកណាស់អើយអ្នកណាស់មិនបានទៅឲ្យខ្ពស់ខ្លួនឯងវិញគឺពេកចា៎ចាបងបងជិះនឹកបងប្អូននេះខ្ញុំក៏នឹកបងប្អូនដែរហើយអ្វីដែលសំខាន់ជាងនឹងទៅទៀតនឹងគឺសប្តាហ៍នេះត្រូវប្រជុំមុខជាមួយនឹងបេក្ខជននិងបេក្ខនារីរបស់យើងជាបន្តទៀតមិនដឹងថាតើគាត់នឹងមកបង្ហាញនៅចុងបង្ហាញនៅការធ្វើម្ហូបយ៉ាងម៉េចខ្លះដើម្បីឲ្យយើងបានធ្វើការភ្លក់នៅក្នុងសប្តាហ៍នេះជាបន្តចាឥឡូវនេះសូមគ្រប់ជើងបេក្ខនារីទី1ចាអូយជំរាបសួរចាជំរាបសួរបងបាច់សួរសុខទុក្ខទេដឹងតែសុបាយហើយចាគេអត់តន់ហើយគេហើយបាក់ហ្នឹងមកមើលលើកតេះឡប់នៅនឹងមនុស្សអស់ធំប្រហែលខ្ញុំចាំបាច់គេហើយតែយើងដឹងកន្លែងយើងចូលមកខ្លួនឯងអូចាឡើងជើញមកនោះខ្លួនឯងបៃខណារីឬក៏យ៉ាងម៉េចណែខ្ញុំបៃកជនតែគុំតែហៅបៃកជនចូលតដែរចាំបាច់មួយពីរអូវែងឆ្ងាយខាតទៅពេលអត់ចាំក៏បានជើញចូលតែបាច់ថាស្គាល់ផ្លូវមកហ៎ស្គាល់ហេហើយចាំបាច់ដើរមកបោកខ្ញុំយ៉ាអាប៉ែនឹងដូចមិនសូវគ្រប់មកទេនេះនែណែឯងមនុស្សចាំនិយាយថាគាត់តំណាងហើយនៅមានអ្នកបុកចាជួនកាលអ្នកខ្លះប្របួលគេអត់បុកទៀតបាយប៉ះខ្ញុំទេមួយម៉ែពីដីចឹងខ្ញុំចង់ជួបទេមនុស្សចឹងចឹងហ៎មើលភ្នែកវាដូចពងមន់អូយមនាងឯងតំណាងឯងបានពងមន់ខ្ញុំហ៎ចាគេលោកបានស្គាល់ជាតិពងមន់ខ្ញុំទៀតពងមន់មានកន្លែងណាពិសេសមានពងបាទពងមន់នឹងមានកន្លែងណាពិសេសបានថាគេសំណាងបាត់បាននឹងអីពងមន់ខ្ញុំអ្នកធម្មតាខ្ញុំចម្លែកឬក៏យ៉ាងម៉េចពងមន់ណាខ្ញុំនិយាយបើថាបងប្អូនបើថាពងមន់ខ្ញុំហូតបើថាពងទីអីខ្ញុំអត់ហូបទេមិនបានហូបប៉ះពងកងានអីខ្មាស់ទៀតកងានតែមិនត្រូវខ្មាស់ទៀវិញអែមើលបើពងកងានមើលកងានប្រហែលកងានមួយ10គីឡូពងមួយដល់17ក្រាមចារួចយើងឡើងជាង70គីឡូពងតែ2ក្រាមអេលយនេះ
េខ្ញុំគ្រាន់ឧទាហរណ៍2ខាំតែខាងនំអើយវ៉ៃមកខាងនេះជាង100គីឡូ2ខាំដែរណាច្រឡំអត់ទៅទេទៅខាងបងជីដល់ហើយខិតមកខាងខ្ញុំតិចមកចាទៅខាងនេះធន់ជាងទេមកទៅមានចេះសក់ទៅខាងហ្នឹងចាខ្ញុំឃើញសម្លៀកបំពាក់អញ្ចឹងដោយរបៀបគេហៅថាកុមារីចាខ្ញុំនឹកឃើញការទៅខ្ញុំនៅរៀនខ្ញុំទៅរៀនដៃចូលសាលាទេមិនអញ្ចឹងម៉ែឪខ្ញុំផ្ដាំប្រទះមកថាកូនឯងទៅរៀនបើជួបមនុស្សកលិចកលោចមិនបាច់ចាំរាប់អានត្រូវអត់ទេខ្ញុំទៅរៀនបងឯងគិតមើលប៉ះគ្រូខ្ញុំសិតកលិចកលោចកលិចកលោចយ៉ាងម៉េចបងខ្ញុំទៅរៀនមកកាថ្ងៃសុខខ្ញុំទៅរៀនគាត់ប្រាប់ខ្ញុំថា5បូក5 10ហ្នឹងខ្ញុំកត់ដាក់សភៅបងឯងជួយកត់មើលខ្ញុំកត់ដាក់សភៅខ្ញុំទិញ5បូក5 10 5បូក5 10ហើយចុះមិនត្រូវទេដល់ពេលថ្ងៃសៅខ្ញុំទៅរៀនទេគ្រូខ្ញុំប្រាប់ខ្ញុំថា7បូក3 10ខ្ញុំអត់ទៅរៀននេះគាត់កលិចកលោចព្រាមតែមកពេចម៉ែត្រូវអាហ្នឹងបើខ្ញុំទៅរៀនថ្ងៃច័ន្ទទេមិនទួគាត់ប្រាប់ខ្ញុំថា9បូក4 10ទៀតអាហ្នឹងយើងមិនមនុស្សកលិចកលោចទាំងឪយើងអត់ចូលចិត្តទេចាអើយលោកកយអាលឿនលើខ្លួនឯងគាត់និយាយនឹងត្រូវគាត់អត់ជឿគ្រូត្រូវហ្នឹងគាត់ឆ្នាំហ្នឹងមានសល់អីសល់សក់សល់ខ្លួនខ្ញុំសួរតិចឯងក្បាលដូចផ្សិតកាជោអញ្ចឹងអាផ្សិតកាជោហ្នឹងថ្លៃណាអេផ្សិតកាជោថ្លៃហ្នឹងបានខ្ញុំប្រឹងអាប់ដេតសក់ខ្ញុំឲ្យដូចផ្សិតហ្នឹងសង្ស័យពាក់ទេអីក៏សក់សិនតែមានសក់មកពីណាមានមកពីណាអត់ដែរមានសក់ទេហេមានដូចតែគ្នាពីក្មេងតែគាត់ឡើងគ្នាគាត់នឹងសក់រឿងអីហ្នឹងគាត់ថាអ្នកខ្លះអន់មុខបានសក់យូរចាំសក់យូរជាអ្នកខ្លះអន់កពស់ក៏បានសក់យូរដែរសក់យូរចាឥឡូវយើងមានអីយូរអ្នកដូចបងអ្នកបើបងមុខងាត់ឲ្យទៅស្អាតក៏បានរៀងយូរដែរឃើញដែរបើយ៉ាងនេះអើចោលច្រឡំខាងនេះច្រឡំដូចថាអូមូចាក់មូលូបងជីតែណែអត់ទេមូលូបងជីមានអាណាស្អាតលើបងជីគាត់បងជីមានសិតទម្លាក់ចោលចាម៉េមកចូលតែចេះបងបានជួបបងណៃហ្នឹងកោគឺខំថាបានភ្លុកមកអប់ឆ្ងាញ់អូដូចដឹងស្រាប់ពីវគ្គមុនបងមិនដឹងតាំងពីអនាម័យតាំងពីរសជាតិគឺមកអែមឥឡូវទៅរៀនធ្វើប្រហូបបន្ថែមហ្នឹងតែមានវគ្គ2មិនឥឡូវមកទៀតអូខេតែឥឡូវមានអ្នកខ្លាំងទៀតនឹងទៀតទុកឲ្យអួតប្រពន្ធនឹងសិនខ្ញុំមានជើងខ្លាំង2អ្នកទៀតសម្រាប់មកបាទមានអ្នកខ្លាំងជាងខ្ញុំទៀតជាមនឹងទៅទៀតចុំចាកុំតន់អាអួតកុំតន់អាអួតថាខ្ញុំខ្លាំងហ្នឹងមានអ្នកខ្លាំងពីលើខ្ញុំមានមួយមិនដាច់អើខ្លាមួយមិនដាច់មានព្រំពីរសុំចុះចាស់សុំចុះភ្នំពីរមិនដាច់មានខ្លាមួយហ៎មកយើងទៅពីរូបសំជិញមកកាន់វេទិកាចាជំរាបសួរបាទបាទបាទចាចាមើលណែសម្រស់គេប្រពន្ធនឹងមិនដែរថាមិនចេះធ្វើម្ហូបទេចាអ្នកខ្លះហ่าបងបានតែសម្រស់ហ្នឹងណាប៉ុន្តែនិយាយថាធ្វើម្ហូបចាញ់យ៉ាងដាច់ចាញ់ដាច់តែភាពលេចធ្លោជាងគេមានតែទីកោបាទឃើញអត់មានតែគាត់ទេមើលឃើញពីការលេចធ្លោរបស់ខ្ញុំអឺមានតែមនុស្សប្រុសដូចគ្នាមិនថាអញ្ចឹងហ្នឹងណាលេចផងណាលេចផងណាតឿជាងគេចាតែមួយម៉ៃពីដីហ្នឹងអូលេចហ្នឹងគឺលេចចុះក្រោមហ៎ចាតារាគេនេះតារាគេគេត្រៀមនឹងរេះដាក់យើងត្រៀមនឹងលេចនៅណាមកពីខាងណាដែរមកពីខេត្តតាខ្មៅមានខេត្តតាខ្មៅខេត្តណាតាខ្មៅបងចាក្រុងតាខ្មៅខេត្តកណ្ដាលចាចាបងចាមកពីខេត្តតាខ្មៅខ្ញុំពីដើមឡើយអតីតអ្នកខេត្តតាខ្មៅដែរចាឥឡូវនេះមកវិញហើយចាអើឥឡូវមកខេត្តវិញច
ចាបងប្អូនស្រីបាទហើយខ្ញុំឈ្មោះសុភ័ក្រវងខ្ញុំមកពីខេត្តកំពតខ្ញុំចង់បដូរឲ្យស្តៀងគាត់ខ្លោមានហងទុយជាមួយគាត់តាមបាយតាមបាយដាក់ចោមចោមហ្មងទៅសួរហាយឲ្យស្តៀងគ្នាជីជីជូជូចោមចោមជប់ជប់ចាយើងជន់នេះយើងបន្ថែមមួយទៀតមិនមែនជន់ធម្មតាជន់ខ្មៅជន់ជប់យកទាំងដល់ជប់យើងជុកជុកវិញចឹងជុកបងជុកជីជូជូជួងជួងជុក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 អូយបាក់ទៅចម្រើមមកនេះណាបាក់ស្អាតណាជុកជុកទៅអូអរគុណអរគុណចាអរគុណសម្រាប់វត្តមានរបស់បច្ចុប្បន្នបាយខណារីរបស់យើងបានជួយចូលរួមចាសូមទៅកាន់ទីតាំងទៅចាជួយបងចាទីតូននៅទីឡៃហ្នឹងហើយចាបីអ្នកឲ្យគេទៅរកកាន់ទីតាំងដោយសារទីតូននារីឲ្យគេរើសមុនយើងបរោះនៅឲ្យស្ងៀមបាទឥឡូវសូមអញ្ជើញក្រុមការងារនាំយកនៅសម្ភារៈដើម្បីឲ្យទីកោគាត់វាក់ស្គីលតេសនេះចាចាប់ដាក់មុនគេឥឡូវឧបករណ៍មកហើយចាទីកោគាត់ដល់លុកដៃចូលទៅក្នុងនោះមួយឃើញរបស់ឲ្យមួយយើងពន្យល់ប្រាប់គេកុំឲ្យនៃចំចាស្តៀងស្តៀងស្តៀងថាអាហ្នឹងជារបស់អីបើគេឆ្លើយត្រូវអាហ្នឹងយើងអាចរាប់ពូនទៅអូខេចាតោះចាប់ដាក់អាផ្លែហ្នឹងអាឡងអាឡងណាអាឡងអាឡងបបិនកោដៃអាឡឹកអ្នកណាដឹងឆ្លើយក៏បានដែរផ្លែក្រូចផ្លែក្រូចអូចាអូយបបិនកោដៃហើយណែអូអាហ្នឹងអ្នកនៅលាវឲ្យចូលចិត្តអូយច្រឡំឲ្យចង់ឆ្លើយតែហ៊ានឆ្លើយឆ្លើយមកឆ្លើយមកផ្លែក្រូចក្រូចពោធិ៍សាត់មែនទេផ្លែក្រូចណែអាហ្នឹងរកផ្លែឈើអីក៏មានអាហ្នឹងយើងបញ្ចូលពណ៌វាបើបើពណ៌វាស្តៀងដូចអាហ្នឹងដឹងពណ៌ឯនេះពណ៌ឯគេលឿនលឿនណាស់ចង់ជន់កម្ដៅអាហ្នឹងចាមើលពេលវាស្តៀងរៀងខ្មៅតិចនិយាយអាហ្នឹងនៅណាស្វាយតិចអីអាហ្នឹងវាវាមានអាខ្លាំងប៉ប៉ិនប៉ប៉ិននេះអាផ្លាស់ប៉ិនកដៃអូដឹងហើយដូឆ្លើយឆ្លើយតែដោះឆ្លើយតែដោះអេតែដោះណាប៉ិនកដៃដៃគោមកមកធប់អត់ទេធប់អីធប់អីធប់អីធប់ធប់វែងធប់វែងវែងឲ្យខ្ញុំណាលោកបាទធប់វែងចាំចាយេតាមមួយបានហើយតាមណែមកផ្លែនេះអពណ៌បៃតងហើយដៃក៏បៃតងហ្នឹងបៃតងហើយអាលឿនតិចអូនលឿនបៃតងមែនអូខាត់ណាខាត់ណាខាត់ណាចាអឺរូបរាងវាវាមិនចេះស្បែកដៅស្បែកដៅអាស្បែកដៅត្រឹមត្រូវទៅកន្លែងចេញចូលបៃហើយញ៉ាំបានមួយបន្ទួយចូលមួយតាអានេះច្រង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 វែងវែងពណ៌ខៀវច្រងច្រងអានោះច្រងហ្នឹងហើយត្រូវអូដបេះមកអ្ហ៎ព្រែតែខ្ញុំមើលឲ្យខ្ញុំដឹងអូយជំនឿបើលឿនខូចគេមើលអស់តែខូចគេអានោះគេមើលឲ្យដឹងថានេះផ្លែនេះដូចជាទូចច្រឡងអាឡូហើយហ្នឹងមានទូចច្រឡងទូចច្រឡងរំដងអាឡាក់អាឡាក់អាឡាក់ពណ៌ប្រទេសហ៎ហេទូចច្រឡងអាឡូអាឡាក់ពណ៌ដូចជាពណ៌អូយមិនភ្លេចមើលអងបងទីកោភ្លេចមើលបាទអាលើតូចច្រឡងអាលងគាត់ហ្នឹងគេថាពណ៌លាមៀតគាត់ហ្នឹងដូចជាពណ៌លាមៀតហ្នឹងហើយពណ៌លាមៀតមានលាមៀតហ្នឹងរងមានពណ៌អីខុសពីលាមៀតត្រូវអើយអូយមានតែពណ៌លាមៀតទៀតមិនភ្លេចមើលអងមិនអាឡើយចាំឆ្លើយខ្ញុំម្ដងចាបងជិះខ្ញុំបញ្យល់វិញអារបស់អានឹងគឺជាប្រភេទបន្លែហើយជាច្រើនអូអាហ្នឹងវាគូជាមួយអារបស់ស្អុយស្អុយហ្មងស្លាតស្រួយស្លាតស្រួយអត់ត្រូវទេមែនទេខ្ទឹមអស់អារបស់ស្អុយស្អុយហ្មងគឺត្រូវមួយវាហ្មងអត់ទេស្បៃបកោទូចសសសសសអូនឯងមកទៅមិនមែនប្រភេទផ្លែឈើទេមិនមែនជាផ្លែឈើទេចាប៉ុន្តែអានឹងសម្រាប់រុក
ចុះអូយច្រឡើមនេះអញមែនអញអញមិនកខទេអានេះសម្រាប់ប្រុកសម្រាប់គាត់អ្នកប្រុកអ្នកគាត់ចាចុះមានប្រុកឯគាត់ទៀតប្រុកចាប្រុកឯងអេខោឆ្លើយមកគេប្រាប់លើហើយសម្រាប់រុកសម្រាប់គាត់ខ្ញុំកន្លែងតែរុកទឹកនៅបាក់ក្រោតទីរុកទីរុកហើយរបស់ហ្នឹងគឺរុកនៅបានតែកន្លែងចក្របាយទេចាតាគៀបចាប់ភ្លើងអត់ទេអូបៃឆាបងបៃឆាអីគេបៃឆាអើខ្ញុំមកអស់ហើយខ្ញុំមកអស់ហើយខ្ញុំមកអស់ហើយចង់ចង់ណាបងអូយណាគេនឹងគាត់ទៅហើយជំរាបរុកពេលវាខ្លោចយើងត្រូវរុកគាត់អើមិនទៅមិនដល់គាត់ស៊ីគ្នាអូនខ្ញុំចោលអានេះឲ្យផ្កាយគាត់ពីព័ត៌នេះគាត់ចាញ់អានោះវិញខ្ញុំហត់ទៅមកលើអូអូខេចាអរគុណចាំដឹងថាគាត់ប្រកាយយ៉ាងណានៅក្នុងការចំអិនមុខម្ហូបយើងនឹងជួបលោកអ្នកនៅក្នុងវគ្គក្រោយជិះបន្តចាដល់ច្បាស់ហើយច្បាស់ហើយបងសុំជេកកាត់ប្រអប់របស់ខ្លួនយើងរាប់ដល់3សុំធ្វើការបើកឡើងចា1ពីបាយកាពើអូជូអូស្រួលណាស់លោកអើយតែអីចឹងយកតាំងជ្រុញនឹងមកបងចាយកទៅទាំងអស់តែជួយទាំងអស់ណាជួយតែហ្នឹងចាចាជួយចិត្តម្រះកំបាំងដែលជាវិញ្ញាសាត្រូវឲ្យបេក្ខជននៅបេក្ខជនរបស់យើងបំពេញគឺបាននៅចំមុខរបស់អ្នកទាំង4ហើយនៅឡើយតែយើងធ្វើការជ្រើសរើសតើអ្នកណាអាចធ្វើមានអត្ថភាពក្នុងការជ្រើសរើសមុនគេណាបងចាតំបន់នេះអ្នកណាស្ម័គ្រចិត្តចូលមករើសមុនគេខ្ញុំទី2ព្រោះខ្ញុំចាំយកបទពិសោធន៍ពីគេនេះឥឡូវដូចថាធម្មតាទេសម័យនេះគេថា gender មានសិទ្ធិស្មើគ្នារវាងស្ត្រីនិងបុរសចាក្នុងនេះខ្ញុំគឺជាមនុស្សប្រុសខ្ញុំត្រូវលើកតម្លៃស្ត្រីឲ្យស្រីហ្នឹងជើញមុនហាខ្ញុំមុនទេហ្នឹងហើយអូចឹងអត់ដដែលវាយមុនទេតែខ្ញុំចាំចាំខ្ញុំក្រោយក៏បានអូខេអីទេចាហ្នឹងអាសុំគុំតាអាយើងសុំប្រកាសសិនហ្នឹងចាក្នុងចំណោម1 2 3 4ខ្ញុំយកអានេះបងគិតទៅហើយណាទី2នេះចាហើយបោពីហ្នឹងចង់ថាធ្វើម្ហូបអីរបៀបឆាអីចឹងណាបងចាចាតែក្នុងហ្នឹងមានបន្លែអីចាប់បានអីយកអាហ្នឹងទៅធ្វើណាចាបងចាយកទី1មែនយកទី2ហ่าមិនថាទី3ខ្ញុំយកទី2តានេះទី1 2 3អូខ្ញុំយកអានេះវិញអាទី3វិញចាអូខេចាឥឡូវច្បាស់ហើយច្បាស់ហើយបងសុំជេកពីកាន់ប្រអប់របស់ខ្លួនអូយស្រួលណាស់លោកអើយចាអីចឹងយកតាំងជ្រុញនឹងមកបងចាយកទៅទាំងអស់តែអញ្ជើញទាំងអស់អូនឯងជួយចេះតែហ្នឹងហ៎ចាចាអឺខ្ញុំពេលដែលខ្ញុំចាប់បន្លែក្នុងវគ្គហ្នឹងខ្ញុំចាប់បានម្រះជាមួយនឹងមីសួរធ្វើអីដែរបើបានម្រះហើយហ្នឹងមីសួរស្ងោបងស្ងោម្រះញាត់សាច់ជ្រូកក្នុងនឹងអេចាមកហូបតែខ្ញុំស្អប់ជាងគេចាមកតមកទៀតចា1 2 4សឹងយកទី1បងសឹងយកទី1សឹងចេញអូយអូយមកមកអូយអូយចេះគ្រូអើយអូបាននេះណាចាមានប៉ុនដល់តែ3អូនេះបាយមកនេះមកបាទបង្ហាញសិនអើពេលដែលចាប់បន្លែខ្ញុំចាប់បានពងមន់ហើយនឹងស្អំអានេះគេហៅអីស្អំស្អំចាស្អំពងមន់មកធ្វើអីអើពងមន់ឈឹមស្អំពងមន់អើខោខ្លាំងចាខោស្អំពងមន់ចាដកអូមែនអូមែនអូយគ
គេបានស្បែកបោកតោបានឯងបានមើលថ្ងៃនោះអាបងកោឯងនោះគ្នាស្បែកតែគេឲ្យចំអិនពោះណាមានឆៃថាវមានការ៉ុតមានស្លឹកខ្ទឹមអីហ្នឹងវិញទៀតបងអត់ដឹងគេអត់បើបងឈីហ៎បងឈីហើយអាហ៊ូអូតើអត់ចាសុំជួយបាទទីកោនោះអាបងតឯងអីសង្ស័យគេឲ្យស្លោមជូពោះហ៎អូអូនោះអើយអូមែនខំមែនមែនអត់ទៅផោះមកបែរចុះដាក់នឹងត្រូវពោះត្រូវសបល់គ្នាស្អាតមែនអូគូប្រេតិគូប្រេតិអត់តែជាត្រង់ហ្នឹងណាវាត្រូវងាអារើហ្នឹងហ្មងបាច់ហើយដល់ហ្នឹងហ្មងអូខេឡូយអាឥឡូវនេះយើងកលិចឃើញថាសម្រាប់បន្លែចាបេក្ខជនបេក្ខនារីរបស់យើងទទួលបានរួចរាល់ហើយនៅសពផ្នែកសាច់ចាអញ្ចឹងបន្ទាប់ពីបានបន្លែហើយយើងធ្វើការរើសសាច់ដើម្បីទៅបូករួមឲ្យចាញ់ជាមុខម្ហូបមួយចាបងចាអូខេណាបាទឥឡូវត្រៀមអានរយៈពេលមករើសជ្រើសសាច់ទៅគឺយើងឲ្យរយៈពេលតាចាជាមួយការចម្អិនហ្មងបងចាអូជាមួយគ្នាបងបាទអញ្ចឹងរយៈពេលនៃការចម្អិនទៅរើសសាច់ទាំងអីហ្នឹង15នាទីត្រកដល់គ្នាមុនចាប់ដើមធ្វើម្ហូបតាប៉ែអ៊ីមទៅណាខ្ញុំងាប់13គឺចាប់ដើមតែម្ដងស្មើខ្ញុំងាប់ដល់8បើចាប់ដើមពាក់បងពេលហ្នឹងធ្វើធ្វើមកទេបង1 2 3វែកចាប់ដើមចាប់ដើមតែបឺតបឺតបឺតយកបន្លែកញ្ឆែងកញ្ឆែងយើងមានរយៈពេល15នាទី15នាទីទេសម្រាប់ការរើសសាច់រើសហើយនឹងការចំអិនចាសុំជើញបាទអូនណាជំនៀងតិចអូនជំនៀងតិចចាតិចមកអឺចឹងចឹងមកអឺអូលោកឯអាណាម៉ៃអាសិតមានអាប្រដាប់ទ្របដៃទៀតខ្ពើមធម្មតាទេលើកមុនមកទីកោយឹមនេះទៅធំធំសិតតែប្រទាំងអស់នេះដោយតាមតកាណាម៉ៃមរៀមនឹងសោកឲ្យដល់ទៅមិននៅពាក់កណ្ដាលចឹងមកគ្នាដៃខ្លីឲ្យគ្នាសោកមិនអូយយកសាច់ជួយបានទៅឈោមើលគ្នាសិនចាគាត់គិតថាចេះមុខម្ហូបគាត់ស្រួលចឹងហើយរៀងរីឡាក់ចាចាឥឡូវនេះឃើញថាបេក្ខជនក៏ដូចជាបេក្ខនារីកំពុងញាប់ដៃញាប់ជើងនៅក្នុងការចម្អិនចង់និយាយថាឥឡូវខ្ញុំដាំទឹកឲ្យចង់ឲ្យចឹងឥឡូវគេចាប់ដាំបើកហ្គាសអូយក្តៅដាក់នេះសិនសូមបញ្ញាបញ្ញាលរហ័សលហូន15នាទីលឿនមែនតើក្នុងការចម្អិនហ្មងនេះចង់និយាយថាអញ្ចេះបងទីកោបងឯងពាក់ស្រោមដៃទៅអីបើអាដៃស្រោមដៃកាន់ក្បត់នឹងអាអត់ពាក់ស្រោមដៃបានទៅកាន់សាច់វិញអត់យល់យកឆ្ងោអីគេមានអីត្រូវឆ្ងោស្អាតស្អាតទេតើមែនអញអ្នកហូបផង15នាទីអត់ច្រឡំឲ្យលឿនបន្តិចរួនឡានចាបាត់ទៅខាងក្រុមចាទីកោបមើលខាងនារីនារីផងយើងជាមើលបងមើលបងមើលបងទីកោជិះមកបាត់អីហេឡាយតាជិះវវមុតដៃមកជិះមកបាត់ទេបាញ់ចេះបាត់អីគេអញមិនបានចិត្តគ្រាប់ចឹងអ្ហ៎ធម្មតាទៅសក់អីត្រប់វាអត់ចិត្តគ្រាប់ទេច
រសជាតិឆ្ងាញ់លើគ្រាប់តែតែបងគ្រាប់ធ្វើអីអកូនน้องខ្ញុំគឺថាឆាឆាត្រប់សាច់ជ្រូកនេះបងយកឆ្នាំចែកចែកវាឆាប់ឆ្អិនលឿនអត់ចិត្តសបោដោយសារទីមួយយើងនៅឃើញថាធ្រាប់ហ្នឹងយើងអាចញ៉ាំឆៅក៏បានជាមួយនឹងនឹងសបោវានឹងដល់ពេលយើងឆាអញ្ចឹងយើងចង់ឲ្យប្លែកតែយើងមិនបាច់ចិត្តសបោទេខ្ញុំមិនដែរហូបឆាធ្រាប់ឆាជ្រូកឥឡូវចង់តែអាធ្រាប់អានដល់បងអូបងខាងទៅគេខ្ញុំយកឆ្នាំចាំតែនេះខ្ញុំចង់ធ្វើឲ្យប្លែកធម្មតាបងប្អូនត្រាប់ញ៉ាំតែធ្រាប់អាំងហើយយកបកវាយកមកឆាជាមួយទឹកត្រាំចាចាតែឥឡូវនេះខ្ញុំចង់ធ្វើឲ្យប្លែកនេះគឺខ្ញុំឆាជាមូលមូលអញ្ចឹងហ៎អញ្ចឹងបាទអូលឺតាបានសំដីយើងឮម៉ែមកអញថាហូបមិនដែរកើតប៉ុណ្ណឹងអត់ទេធ្លាប់មកធ្វើតែចុងភៅដែរតែគេអត់យកអត់តែផងនេះតម្លើកទី1ធ្វើអញ្ចឹងមិនបានធ្វើឲ្យខ្ញុំហូបចឹងអ្នកឃើញថាមែនខ្ញុំអ្នកហូបដល់ពេលចម្លើយចង់និយាយថាខ្ញុំធ្វើឲ្យគាត់នេះហូបខ្លួនឯងទេដល់តានេះខ្ញុំធ្វើអស់ពីចិត្តពីខ្លួនដើម្បីជូនគណៈកម្មការបតាតើតើរសជាតិខ្ញុំធ្វើវាមិនដែរអូយប្រងពិឃាតគណៈកម្មការហ្មងនេះចាខ្ជិលលៀងស្អាតពេកហ៎មកគេស្ងាត់បងតិកោបាទខ្ជិលលៀងស្អាតពេកមែនយើងអ្នកហូបផងផងឃើញជាមួយនឹងពងទាសំខាន់គឺអនាម័យសាច់ជ្រូកចៀនពងទាហើយដាក់សងសាច់ជ្រូកចៀនពងទាស្អប់សាច់ហ្នឹងបានអត់ឯណាជ្រូកធ្វើតែដៃធម្មតាទៅបាននេះសម័យមុនមិនខ្ចង់ចាស់ចាំដែរពាក់ស្រោមដៃផងហើយយើងដាក់សាច់ជ្រូកចាឥឡូវធ្វើក្បាច់គោពាក់ស្រោមដៃអីណាពើមរឹកចាបន្តមកយើងទៅជៀនចាំបងចាអត់អីសុំចេញបន្តទៀតតែ5នាទីណា5នាទីណា5នាទីអូចាលឿនឡើងលឿនឡើងទាំងអស់គ្នាបានកំពុងតែមមីងយើងក្នុងការចំណិនម្ហូបហើយវគ្គក្រោយខ្ញុំនឹងទៅជួបអ្នកទី3ទី4ជួបគ្នានៅវគ្គក្រោយស្ងើមើលធ្វើម្ហូបចេញមកគ្មានជីវធម៌ហ្មងលើដល់ផ្ទះគេស្ងើស្បៃចាអូអូអាសអមចាដាច់ធ្វើម្ហូបពីមុនមកទេធ្លាប់តាធ្លាប់ណោះធ្លាប់ក៏ថាតែធ្វើម្ហូបឆៅរហូតមិននិយាយខ្លួនឯងណាចិត្តឆ្អិនហើយបងអានឹង2ម៉ោងបាទលួយឆ្ងាញ់មានផ្សំគ្រឿងហ្នឹងណាចាបងចាមុនទីអូនចាបងមានអីគេខ្លាំងបាញ់បាញ់អឺទៀតពេញមានរ៉ូឌីមានអឺមានម្សៅស៊ុបមានអឺអើយអំបិលមានទឹកត្រីមានអីចឹងណាបងចាមិនហ្មេចនៅបងចាចាពងរោបងណៃអឺអានោះគឺគេចង់ប្រេកទៅដែរនេះទឹកពុះខ្លាំងហ្នឹងចាបងអូអត់តន់ឆ្កៀលម្រះហ្នឹងនៅបងនៅចាមិញបងទីកោអាឡៃនាំនិយាយពេកអញ្ចឹងទៅធ្វើឲ្យលេតការងារខ្ញុំអញ្ចឹងណាម្រះបតង់សិនបានបានបានកើអូនអីទេបងដាក់វាតែបន្តិចទៅវាឡើងល្វីងឲ្យបងចាក៏ដាក់គ្រឿងរបស់ទីតែអញ្ចឹងចាចាចាបងអូខេមកកាន់ជំនាញនារីផាត់យើងនេះវិញម្ដងកំពុងគុកកាក់កុកកាក់កាត់ដើមជំនាញធ្វើអីដែរចាឆ្ងោមើលធ្វើម្ហូបចេញមកគ្មានជីវធម៌ហ្មងលើដល់ផ្ទះគេស្ងោស្បៃស្ងោស្បៃចាអូអូអាសអមូចាដាច់ធ្វើម្ហូបពីមុនមកទេធ្លាប់តាបងធ្លាប់ណោះធ្លាប់ក៏ថាតែធ្វើម្ហូបឆៅរហូតមិននិយាយខ្លួនឯងណាជាធម្មតានៅផ្ទះអ្នកណាគេមិនមុខម្ហូបច្រើនជាងគេ
ម៉ាក់ណោចាយូយូជួយម៉ាក់ម្ដងឬក៏យ៉ាងម៉េចដែរហើយគេបងទីកោនេះបងទីកោគេខ្រោខ្ញុំសុំសំដងពោឲ្យមានមានកឡុកស្អាតមួយខ្ញុំច្រាមបបាក់ទៅទៀតគាត់ប្រហែលដែរចឹងតាមតែខ្ញុំច្រាមមកឯខ្លះចឹងអូអានតែលោកណាមួយកុំឲ្យបបាក់ដល់អ្នកបាយកជនប្រឡងហើយចាំបាត់ដឹងថាខ្លួនឯងត្រូវការច្រាមសាច់មិនយកម្សិលនឹងមកពីផ្ទះអូក៏ទៅវិធីកតោះតွာចាតើលឿនឡើងឡើងអូយលឿនបន្តិចមកនាទីខាងតែខោចឹងខោចទៅហើយអូយព្រះអង្គឯងសល់8នាទីលឿនងាប់ហើយទឹកទឹកពុះដោយទឹកសាច់នៅដោយសាច់បន្លែនៅដោយបន្លែកៅឆ្អិនអើយលោកអើយសប្តាហ៍នេះតើខ្ញុំនឹងអាចភ្លក់មុខម្ហូបឆៅដែរឬអត់ទៅនេះចាលឿនឡើងបេក្ខជននឹងបេក្ខនារីរបស់យើងចាជាពិសេសបងតិកោនឹងត្មងគេយកសាច់គោគ្រប់គ្នាឯងយកសាច់ជ្រូកសាច់ជ្រូកអត់នៅយូរហើយងំចិនចង់និយាយថាខ្ញុំចង់ធ្វើឲ្យផ្លែកមាត់អឺតិកោចាយើងធ្លាប់តែញ៉ាំសាច់គោធម្មតាធម្មតាឥឡូវខ្ញុំយកសាច់ជ្រូកមកធ្វើវិញអូនសំច្រាមទៅអីច្រាមបងទីទៀតគេមកតែស្គាល់ចុងហើយហ្មងខ្ញុំណាណាច្រាមស្អំអើយសំចាប់គោបើចាប់ខ្លួនហ្នឹងហើយអញ្ជើញចូលចោបើស្រឡាញ់ចូលបាត់បងទីកោគ្មានតែឈ្នះខ្ញុំទេស្រីស្រី3នាក់ហ្នឹងស៊ីផយតើមកទេអាយណាដែលថាមិនចេះហូតែចង់ដឹងហើយមកយកមកញីភ្នែកមើលថាអាចអត់ចាអូយ6នាទីហើយអើយចាបងតិកោអើយកាលបានឆ្អិនណែ6នាទីហើយណាអូនលឿនឡើងអត់អីទេលឿនឡើងទាំងអស់គ្នាជួយលឿនចាអត់អីតែអ្នកធ្វើតែអីអ្នកភ្លូអីអើលឿងឯងចង់បង្ខំឯងបង្ខំឯងនៅជួយតាមដំណើរណាត្រង់នេះដល់មកពុះទៀតអលីងចង់ពីណាគេខ្ញុំឆ្អិនហើយខ្ញុំចិត្តឆ្អិនហើយចាំគ្នាហងើលឿនម៉េច Power វិញចាតរុតរះរុតរះឡើង6នាទីមកទេណាបងតិកោយ៉ាងឆេះសោះអ្ហ៎តិកោមកយាយការចំនួនអត់លឿនបងឆេះមកទេបងជាប់ការចំនួនអត់កណ្ដោឈ្មោះឲ្យកំហៅតិកោទៀតហើយជាប់អាយឯងដាក់ឆ្នាំងខាងនេះតែបើកភ្លើងខាងនោះអាហ្នឹងហើយអួតពេកសំបីតែបើកហ្គាសក៏មិនចេះអួតដែរនោះផ្ទះអត់ក្ដៅរយៈពេល25នាទីតែប៉ុណ្ណោះតើលឿនឡើងលឿនឡើងតែ25នាទីគេតំបងមិនដែលស្គាល់តំបងហ្នឹងងាប់ហើយដាក់ទាំងមូលលោកអត់ទេបច្ចេកទេសវាខុសគ្នាអូយលោកអើយក៏ខ្រេចមកធ្វើម្ហូបចេញមកមើលតាំងក៏ខ្រេចមិនធម្មតាវាវីតាមីនគឺវានៅលើសំបកអញ្ចឹងមើលសាច់នៅទាំងរោមទាំងអីទាំងអស់មិនជាយើងឡើងសាចូលឡើងថារើសយកមរះហ្នឹងគឺចាញ់ខ្ញុំហើយបងប្អូនមរះតំងមកចិនឡើងកាលាស់មកអត់មានតែគិលក់ទេស្ងោមរះចង់និយាយបែបហ្នឹងឯចាគេជាទឹកໄຕគិលក់ហ្នឹងមិនតិចមកសល់ពេលអូនឯងទៅបងប្អូនចានតែងัวវាមកចាអត់ទាន់ហ្នឹងមិនអត់ឯងទេបង
អាឡែងតែនិយាយមកខ្ញុំមកទៅមិនច្រាមសាច់ខ្ទះដាក់ខ្ទះដាក់ខ្ទះហើយចឹងនិយាយថាមនុស្សនេះអត់ស្រឡាញ់ពេលវេលានេះគេយកពេលវេលាទៅនេចឹងគេហោស្អីដាក់បីលំអឯងយកមកប៊ូលីគេចាជុករីឡាក់ដល់ហើយជុកដាក់ខ្ទះចោលឡើអូនអូនឯងអត់បើកភ្លើងចឹងអត់មានក្តៅខ្ទះឲ្យដាក់ខ្ទះចោលសិនមកជុកអីជុកមែនស្បីតែជៀនលេងយកអាផ្ទះប៉ុណ្ណាណាយកមកជៀនចាក់ទៀតបានហើយបានចាក់តែម្ដងមកឲ្យពូជៀនប៉ុណ្ណាឲ្យចាក់មួយម៉ាត់ទៅចាក់អានលឿនផ្សំគ្រឿងឲ្យនៅហើយឲ្យបងចាតោះលឿនឡើងរយៈពេលនៅសត្រឹមតែបងមន់ស្អំនឹងអើយយងណែលោកអូនថែមទៀតអូនជៀនពងមន់ដាក់ទឹមទៅអីតែដាក់ទឹមអញ្ចឹងស្រាចិត្តគេអឺធ្វើទៅយ៉ាតន់អបងអចង់បានកើគាត់ធ្វើជាប្រពន្ធទេចាបើខ្ញុំព្រឹកតែល្អ5 10នាទីទឹមលីងឥឡូវនឹង10នាទីមិន10នាទីជាងនឹងបានត្រឹមតកោប្រពន្ធអឺដាក់មែនដាក់មែនជុកតើហើយជុកអូនឯងគឺចិត្តហើយហើយចាអូយជុកហើយជុកជៀនពងមាន់អូនឯងធ្លាប់នៅផ្ទះជៀនពងមាន់ដាក់ទឹមមែនចាលើ30វិនាទីអូ10វិនាទីខ្ញុំមែន3វិនាទីតដាក់អីឲ្យតែហ៊ានភ្លក់រឿងអីបាទជាថាគណៈកម្មការភ័យវិញពីព្រោះថាអើចាក់ចូលទៅក្នុងដងគឺគណៈកម្មការឈលជុកចាក់ចូលទាំងអស់ខ្ញុំតែតាមគណៈកម្មការមានសិទ្ធិទេតែខ្ញុំមិនភ្លក់ខ្ញុំមកយើងភ្លក់យើងភ្លក់តអស់នេះបើគណៈកម្មការអត់ភ្លក់មិនដឹងរសជាតិថាខ្ញុំធ្វើឆ្ងាញ់ខ្ញុំមានសិទ្ធិមានសិទ្ធិអត់ភ្លក់ទៀតចាឲ្យខ្ញុំអ្នកធ្វើនឹងខ្ញុំភ្លក់ហើយគាត់អ្នកដាក់បន្ទុកហ្នឹងហើយខ្ញុំមិនសមមិនឆ្ងាញ់តែខ្ញុំអត់ឆ្លាតទេអាហ្នឹងតែខ្លៅរៀកខ្ញុំចុះយើងអ្នកធ្វើលេងតោះ1នាទីជុកអើយបងប្រាក់ចាក់មកដំណុំសម្រាប់បានអត់យកកំប៉ុងគ្រប់ហើយលេងស្រាប់ចាក់ចូលទៅទាំងអស់ចឹងកើឆ្អិនជុកទៅដំណុំហ្មងអាប្រមន់ជីនស្អំមកជុំមិនទីមានសាច់ជុំក្នុងនោះទៀតតោះ1នាទីអត់តិចទេចាចុះខាងនេះគ្រប់ទៅគ្រប់ហើយកាច់ចាំងលើមកតោះ59វិនាទីកើតើអាប់ដេតតាមខ្ញុំរហូតហើយខ្ញុំដាក់កម្រប់ឆ្នាំដាក់ដែរអូខេកើតើមនុស្សអត់ចូលចិត្តធ្វើអីជាខ្លួនឯងចង់អីចឹងដូរដាក់ចានចាស្អំពងមាន់នៅហ្នឹងហើយសាច់ជ្រូកផងលោកអើយកោតាអត់កើតបើអត់តប្រែបានតប្រែបានហើយ9 8ដាក់ចាន7 6 5 4អេធំអាចញ៉ាំឆៅបានធំ1អត់ទេភៀវអញ្ជើញមកលេងខ្ញុំត្រូវការឲ្យខ្លួនមកហូបចឹងហ្នឹងចាសអញ្ជើញអត់ទេអត់ដំណងអត់តតជួងចុះមែនបាទតែបងជីខំកញ្ចក់ហ្នឹងខ្ញុំបាទរឿងផ្ដាល់គេជួងខ្ញុំផ្ដាល់តែខ្ញុំឆាមិនវាអត់លុះអត់ទាន់ជិះទៅឆ្អិនខ្លាំងហ្នឹងចាំបាទអត់ទាន់ឆ្អិនខ្លាំងបើយកឲ្យគណៈកម្មការជួបបន្តមកហើយធ្វើមិនខ្ញុំតែមកត្រូវឲ្យខ្ញុំយកមកទៅយកមកចាប្រិយមិត្តទស្សនិកជនតែឥឡូវនេះដល់ពេលដែលយើងត្រូវធ្វើការភ្លក់ម្ហូបហើយប៉ុន្តែសប្តាហ៍នេះគឺខ្ញុំអត់មានម្ហូបភ្លក់ទេចា
គេឆ្អិនអស់ហើយហ្នឹងបងហ៎មានអស់ចាស់ទៅបើថាមានខ្ញុំយកមកបដោយមកចាអត់ហ្មងចាអូឥឡូវវាអត់ឃើញមានវាអត់ឃើញមាននៅលើតុវាអត់មានតាយកមកមានឆាយគេហ្នឹងងាប់ហើយនៅតាមសបកលោកអើយលោកងាប់ហើយអេចាចង់ភៅចំណានហូបឆាដាក់សិនទៅកបិតទៀតបាទចាធ្វើដូចស្ទីកនេះគេហៅបើថាភាសាខ្មែរយើងគេថាភាសាសាមញ្ញដែលអ្នកដែលគេស្លោះហូបតាមទីចាគេថាត្រប់ឆាសាច់ជ្រូកចិញ្ច្រាំត្រប់ឆាសាច់ជ្រូកចិញ្ច្រាំចុះចុះសម្រាប់អ្នកដែលគេមិនដែរហៅអញ្ចឹងគេហៅថាម៉េចអាហ្នឹងបាយថាម៉េចថាប្រជាជនយើងហៅធម្មតាគឺឆាសាច់ជ្រូកចិញ្ច្រាំបាទចុះអាមិនធម្មតាហ្នឹងស្អីគេអាមិនធម្មតាឈ្មោះថាបងជ្រូកលោកស្នាអូនត្រប់ចេះតែនិយាយត្មងមកទីកោកើតទេមិនដាក់ឈ្មោះថាម៉េចយើងមើលទៅខ្លាគាត់ឲ្យយើងមើលទៅតំណងញ៉ាំហ្មងមានគ្រប់រូបជាតិចុះឈាមអីមែនបៃលក់ម៉ាត់ហើយនេះលក់មិនណាណាតារាមកភ្លក់មុនពិធីកមិនស្អីអត់អីទេខ្ញុំមកចាប់ផ្ទះខ្ញុំអញ្ជើញមកលេងខ្ញុំត្រូវការឲ្យភ្លក់ម្ហូបចឹងហ្នឹងចាសិនជើអត់ទេអត់តំណងអត់តោះខ្ញុំជួយខ្ញុំមែនបាទអ្នកបងជីខំបញ្ចុះខខ្ញុំបាទរឿងផ្ដាល់គេទៅយួរខ្ញុំផ្ដាល់តែខ្ញុំឆាមិញវាអត់ដូចអត់ទាន់ទៅឆ្អិនខ្លាំងហ្នឹងចាំបាទអត់ទាន់ឆ្អិនខ្លាំងបើយកឲ្យគណៈកម្មការជួបបណ្ដាល់មកហើយធ្វើមិនខ្មិចខ្ញុំមកខ្ញុំយកមកខ្ញុំយកមកខ្ញុំព្រោះកម្មាត់ហ្នឹងអត់ដឹងរួចជាខ្លួនឯងកំធ្វើអូបើទុចប្រាសនាដៃខ្លួនឯងកាប់ទឹកខ្ញុំនិយាយលេងទេខ្ញុំធ្វើឆ្អិនឲ្យឆ្ងាញ់ទៅដោយសារតែខ្ញុំគិតថាយើងពិធីកអញ្ចឹងគឺអស្ចារ្យសម្រាប់ខ្ញុំតែខ្ញុំឲ្យភ្លក់មុនខ្ញុំនេះហ្នឹងអត់ទេចាំជើងចាំជើងដល់ហើមចាមិនដែររសជាតិកម្រហ្នឹងឆ្ងាញ់ណាស់ចង់ខ្ជាក់ចោលសូមសរសើរខ្លួនឯងហ្មងធ្វើបកើតអត់ទេបងចារសជាតិមិនដែរអត់ទៅអត់ចង់រៀនលេបបាទចង់លេបយកទៅវិញអត់ទេចង់ថាអត់ចង់រៀនលេបទេចង់ឲ្យគាត់បង្ការមើលឲ្យដឹងថាតើ3អ្នកយើងពេលដែលលេបកណ្ដាលគ្នាបន្ទុកដាក់ស្មៅគ្នាអស់ឥឡូវចាំបងឯងយកទៅទុកឲ្យបងឯងលេបឲ្យអស់សិនហើយចាំខ្ញុំលេបតាមក្រោយតើឥឡូវទុកពេលវេលាឲ្យយើងយកមហូបទៅវិញហើយអានៅក្នុងវត្តលេបមុនទៅចាប់ឲ្យលេបចាសូមអញ្ជើញទៅដល់ប៉ៃខារីជីបន្តគឺជុកជុកអាចជុកមកទៅមហូបពិសេសអូមហូបយូរជាពងពងមាន់សាច់ជ្រូកខ្ទិះស្អំស្អំពងមាន់ពងទាសាច់ជ្រូកជាងាប់ប៉ានេះវាចម្លែកតាំងពីជៀនពងមាន់ហ្នឹងវាត្រូវការដំខ្ទឹមទៀតខ្ញុំហ្នឹងខ្ញុំជៀនពងមាន់ខ្ញុំជៀនរយៈពេលតែប្រហែលនាទីឆ្អិនបាត់ហើយនេះ5 10នាទីណាហៀកខ្លះខ្ញុំឃើញស្អំស្អំធម្មតាគឺជៀនស្អំគេគ្រាន់តែបោតបោតទេគាត់ច្រាមស្អំច្រាមទៅជ្រូកច្រាមស្អំបាត់ចុះមែនងុំជៀនបងទាដំខ្ទឹមជៀនទៀតដៃជៀននេះដៃជៀនបងទាទៅទៀតហ៎ដែរតើបងចុះពេលជៀនបងទារដងធ្វើមិនធ្វើចឹងធ្វើចឹងចាហើយបានហូបទេអត់ដែរដាក់ស្អំផងដាក់ដំទាតែបានហូបទេបានតើបានហើយឆ្ងាញ់ដែរដាក់សាច់ជ្រូកហ៎អត់ចាហើយជៀនប្រហែលនាទីរដងជៀនប្រហែល5នាទីអើចុះឥឡូវ5 10នាទីមិនបានជៀនច្រើនឆ្អើមុខបែបបងអូតែអស់ថ្ងៃជុកជុកហើយឯងផ្ដាំញ៉ាលទៀតណាឯងផ្ដាំទៀតថាជុកជុកហ៎ជុកជុកអូនជៀនតែមិនល្មមបានទេណាជុកជុកគាត់តែឯងងាកមកខាងនេះជុកជុកចាក់ឆុលអូឥឡូវអូនជុកជុកកាដល់អូនយកទៅវិញចាជៀនជៀនបងទាចឹងតាបានមកទៀត5នាក់នៅលឺទាំង5ចាជួយជៀនអូនណាចង់ខ្ញុំដាក់ឈ្មោះអត់អញ្ជើញមកចាកោចូលក្នុងបេះដូងម្រះ
គោចូលក្នុងបេះដូងម្រះឯណាម្រះឡើងប្រហោខ្លួននេះមើលកូនស្រីគេផងគេស្ងោគេញាត់សាច់គោជាមួយនឹងមីសួរនៅក្នុងម្រះចាឃើញលេបថ្នាំឈឺពោះហើយបានៀបលក់កណ្ដាលសិនកាន់ចាននឹងនោះសិនទីទៀតបងហៅមកបងអស់ឲ្យព្រួយបងមកអូចាហ្នឹងហើយកាន់តែចាចាចាតោះសូមអញ្ជើញបេក្ខការីចុងក្រោយរបស់យើងគឺស្អីគេចេះបងមិញជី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 ឯងមកអ្នកនោះលេទៅចាសូមឈ្មោះស្បៃជឿឆ្ងោស្បៃជឿចាំទីនេះស្បៃមកទៅស្បៃជឿចាំស្បៃជឿចាំស្អប់ទីនេះមកលើហើយកាត់ទៅនេះឆ្លងហ្នឹងមិញចាំទីនេះនឹងកាត់លេងកុំឲ្យគេថាអត់បានកាត់ហើយតែកផលទៅព្រួយមកចេញរូមធម្មតាមិនអត់ចាំគេជួយចាំគេជួយចឹងហ្នឹងណាពេលដាក់ច្រើនពេកទៅប្រមាអត់ខ្ជិលឥឡូវខ្ញុំចង់ចង់ខាន់ណៃអត់យូរខ្ញុំសើគាត់រើចានបានស្អាតទៅខ្ញុំស្មានអាមួកអត់ទេមានអារម្មណ៍ថាឆ្អឹងជានីនៅឆៅចាអត់គាត់អត់អីអីអត់ទេព្រោះចាគាត់ដល់វាមិនគាត់នឹង 100% ចាអរគុណឥឡូវនេះសូមចេញបែកជនបែកនេះទាំង3រូបយកចាធាតុពិតបរិសុទ្ធនិយាយចេញមកណាចោះសាច់ម្រះល្វីងសាច់គោឆៅភ្លក់មកខ្លួនឯងពេលហ្នឹងខ្ញុំមានអារម្មណ៍ថាឆ្ងាញ់បន្តិចអន់បន្តិចវាមានអារម្មណ៍ថាប្រៃបន្តិចផ្អែមបន្តិចប៉ុន្តែមិនមែនរសជាតិវាមិនមែនរសជាតិរបៀបស្ងោរម្រះហ่ะអញ្ចឹងទៅមានអារម្មណ៍ថាវាអត់ឆ្ងាញ់ពូដោយសារអីខ្ញុំចេះតែថែមគ្រឿងហ្នឹងខ្ញុំចេះតែថែមទៅមានស្ករមានម្រេចមានទឹកត្រីខ្ញុំដាក់បើអំបិលខ្ញុំដាក់កន្លះស្លាបព្រាខ្ញុំស្មានតែស្ករតែខ្ញុំដាក់អំបិលកន្លះស្លាបព្រាខ្ញុំមានដឹងណាទៅប្រៃទៅចាចាអរគុណច្រើនទទួលស្គាល់ខ្លួនឯងទទួលស្គាល់ខ្លួនឯងអត់ថៅមែនចេញជីជីខ្ញុំសូមផ្ដាំបងប្អូនទាំងអស់គ្នាកុំយកគំរូតាមខ្ញុំមិនបឹមស្អិនមិនសាច់ទៅឆៅចាមិនវិញនៅអូខេអូខេឆៅប្រៃផ្អែមប្រៃផ្អែមទៅអង្កើតយ៉ាងម៉េចចាឆៅអស់ហើយហ្នឹងហ្នឹងហើយបាច់ភ្លក់មកទៅសូមផ្ដាំទៅដល់ទស្សនិកជនទាំងអស់គ្នាបើបានមើលវីដេអូរបស់ខ្ញុំហើយកុំយកគំរូតាមអីដែលសារតែធ្វើទៅញ៉ាំអត់កើតហើយវាឆៅតែឥឡូវពណ៌នាមើលពណ៌នារូបសម្រស់តិចមើលទទួលយកបានទេរូបសម្រស់ហ្នឹងបាក់ខ្លួនឯងគួរថាយឺតមីចរិតបើសិនជាវាអត់បាច់ស្អាតបើមើលទៅគួរឲ្យចង់ញ៉ាំឥឡូវបាក់ប៉ុន្តែតោះតាសាច់ជ្រូកឆៅបន្តិចអត់ឆៅតិចគេឆៅខ្លាំងឯងបងតិកបងតិកសម្រាប់ខ្ញុំអត់ឲ្យទៅសើឯណាអត់មានលើកខ្លួនណាវគ្គនេះគឺនិយាយការពិតពេលហ្នឹងខ្ញុំធ្វើជាឆាត្របព្រោះខ្ញុំចូលចិត្តឆាត្របតែធម្មតានៅផ្ទះខ្ញុំឆាត្របខ្ញុំដុតវាឲ្យខ្ញុំយកសាច់ត្របខ្ញុំមិនជ្រុំជ្រុំឲ្យខ្ញុំច្រាមសាច់ជ្រូកឆាតែថ្ងៃនេះខ្ញុំចង់ឲ្យប្លែកឲ្យណាមួយយើងមាននាទីល្អក៏មានអក្រក់នៅក្នុងដែរចាចាត្រូវហើយល្អគឺឆ្ងាញ់ទាំងអស់តែបើអក្រក់ខ្ញុំនិយាយពីផលអក្រក់របស់ខ្ញុំណាទីមួយគឺខ្ញុំឆាសាច់អត់តន់ចិនទេខ្ញុំខ្លួនមិនតែខ្ញុំឆាអត់ចិនចាខ្លួនមិនខ្ញុំមានលេបណាស់ឲ្យពណ៌សបល់ពណ៌សបល់ខ្ញុំខ្លួនមិនបានណាខ្ញុំឆាទៀតអក្រក់ទៀតទី2សំខាន់បំផុតអាពណ៌សបល់មកជុំនេះងុំខ្ញុំដាក់ម្ទេសខ្ញុំដាក់ប្រេងទៀតម្រេចទៀតហើបកោលហិលដើម្បីចង់ធ្វើបានឡើងគេដើម្បីធ្វើបានពិធីករទាំងពីរហ្នឹងការពីវគ្គមុនប្រាប់ខ្ញុំរហូតអឺសងសឹកវិញហើយឥឡូវសងសឹកហើយដល់បន្ទាប់មកនេះអា
អាគ្រឿងរសជាតិសំខាន់បំផុតរសជាតិមានអាដាក់ម្សៅស៊ុបហើយមានអាដាក់អំបិលអំបិលហើយមានអាថែមទឹកត្រីទៀតចង់ធ្វើតាមបងឯងហ្នឹងមានអីអត់ភ្លក់ភ្លក់តែញ៉ាំតែដែរចុះអានេះបងមិនបានអត់ចិត្តសបោហ៎អត់ចិត្តសបោចឹងដូចខ្ញុំនិយាយចឹងខ្ញុំចង់ធ្វើបាបប៉ុសុំបីតាត្បងក៏មិនចិត្តដែរតែនេះមិនចឹងពីក្រុមពីខាងក្រុមការងាររបស់យើងមានកដោសម្រាប់បងអូគាត់ណាធ្វើបាបពីទីកោចឹងមានកដោទេស្មោះត្រង់ហ្នឹងធ្វើបាបប៉ុន្តែបងស្មោះត្រង់បងនិយាយការប៉ិតអូអ្នកដែលគេនិយាយពាក្យប៉ិតអារបៀបកុហកប្រមាណហ្នឹងអាហ្នឹងគេមានកដោលើមានកដោហើយអូខ្ញុំទៅអាក្រក់ជាងនឹងទៀតអូអីទៀតខ្ញុំមានបានលៀងស្អាតណាខ្ញុំមានមកពេលកាមេរ៉ាចាប់មកខ្ញុំធ្វើលៀងថាប៉ិតដៃខ្ញុំអត់ដល់ផ្លែណាឆុងបាទអីទៀតហើយដល់ពេលស្លោកមិនពេលខ្ញុំឆាឆាមនឹងខ្ទាតធ្លាក់មកក្រៅអញ្ចឹងពេលកាមេរ៉ាលុបដល់វិញបែរមុខចេញខ្ញុំចាប់បោះផ្លែខ្ញុំនេះអូយអាខ្វាក់លោះនឹងឆ្ងាយហ៎អីទៀតអាខ្វាក់លោះនឹងទៀតទៀតបានកដោពេលដូចថាសាច់ច្រាមអញ្ចឹងឃើញទេយើងអូក្រុមការងារថែមលុយឲ្យបងថែមឲ្យ100ដុល្លារថែមបើលើនឹងទៀតតែសោះបងស្មោះប្រាប់អស់ហ្មងខ្ញុំប្រាប់អស់ហ្មងនិយាយមកសាច់ជ្រូកនិយាយពីសាច់ជ្រូកវិញនាងអត់ស្អាតទេអាពេលដែលខ្ញុំច្រាមនឹងអាតិចព្រួយវាបែកជាប់មកខ្ញុំឃើញដល់រោមឃើញទាំងដុំខ្ញុំអត់មានតផ្សេងទេដឹកឃើញថាប្រឡំមួយសាច់ជ្រូកខ្លួនមិនឃើញថាបែរនឹងអ្នកហូបច្រាមជ្រុញនឹងចំច្រុញនឹងជាមួយនឹងសាច់ជាមួយនឹងបន្លែនឹងលេងឡងគ្នាខ្ញុំចាំតែតបក្នុងចិត្តហ្នឹងមិនធ្វើបានគេចង់ធ្វើបានមកនេះចង់ធ្វើបាបបងឯងទាំងពីរនាក់ហ្នឹងអានេះគឺលោកចាំតែមិនខំតែបងទីកោសុំតិចថាមិនចង់ចង់ធ្វើបាបពួកបងឯងពីរនាក់ហ្នឹងចាថាមិនខំតែចង់ធ្វើបាបពីបានអញ្ចឹងហ្នឹងអានេះគឺលើកទឹកចិត្តនេះខ្ញុំកំពុងតែនិយាយមួយខាងក្រុមការងារអូចាឥឡូវនេះព័ត៌មានច្បាស់កាយឃើញឯងពួកនេះអត់មានបានអីទេ200លុយគេថាពេលឲ្យបងទីកោបាញ់ហ្នឹងគឺពេលខុសកម្មវិធីចាខុសកម្មវិធីកម្មវិធីមួយទៀតទេចាកម្មវិធីមួយទៀតតាលុយ100គេខុសកម្មវិធីចាអាម៉ៃខ្ញុំនេះអាម៉ៃតាជិះនេះវាឆ្លងវាឆ្លងទៅគេនិយាយកម្មវិធីខាងនោះខុសកម្មវិធីហ្នឹង100ថាអប់ធំឲ្យខ្ញុំហ្នឹងមែនទេមែនទេខុសកម្មវិធីខ្ញុំលៀងឲ្យខ្ញុំដាក់អំបិលលៀងទៀតបាទឲ្យវាងាប់មេរោគលុយគាត់ឲ្យនិយាយទៅសើមហូបខ្លួនឯងឥឡូវទៅសើមកចាននឹងញ៉ាំខ្លួនឯងអស់ខ្ញុំនឹងនិយាយឲ្យថាទៅសើមហូបទេអេខ្ញុំហូបទេបងរៀងខ្ញុំថាអត់ស្អិនផងហើយហើយមកដល់ហើយបងឯងឲ្យខ្ញុំស្អិនមិន5 10នាទីបងឯងដិតមើលខ្ញុំប្រើផ្លែផងអីផងណាឆាឆាតន់នៅផ្ទះខ្ញុំតាកន្លះម៉ោងស្អិនផងមើលទៅហោះអ្នកឈ្នះអង្គើញទេលោកអើយចាចាំខ្ញុំប្រាប់ក្រុមការងារណត់ឈ្មោះយើងទុកដើម្បីគោះអាប្រហមប្រហមមួយឆ្នាំហើយទៀតហើយដល់ថ្ងៃបាទយើងឆ្នាំទុកជន់ម្នាក់ហ្នឹងក៏មកមកទៀតតែមិនអីទេប្រាប់ដល់ទីលឿនតែធ្វើមហោបានប៉ុណ្្នឹងគឺពិសេសវិសាលហើយម្នាក់ម្នាក់ចិត្តចង់នឹងការធ្វើមហោហើយខ្ញុំសរសើរខ្ញុំធ្វើបានប៉ុណ្្នឹងនៅផ្ទះម៉ែអើយខ្ញុំព្រមដែរបានធ្វើផងបានប្រឹងប្រែងនៅក្នុងការចម្អិនមុខម្ហូបទោះជាឆ្អិនមិនឆ្អិនក្តីតែយើងបានដាក់បេះដូងធ្វើហើយចាអញ្ចឹងបន្តយើងឲ្យស្វាគ្នាទៅចាប់មកឆាងរឿងគ្នាអញ្ចឹងទៅចាបាទកុំឲ្យលឿនលួសព្រោះថាកពុះមានគោះមានទៀបហ្នឹងតែបន្ទូស្មើគ្នាណាចាអរគុណច្រើនទាំងអស់គ្នាណាបាទអរគុណហើយសូមអរគុណដល់បងប្អូនដែរសូមជួបគ្នានៅសប្តាហ៍ក្រោយជម្រាបលា